ក្រោយពីព្រះបាទមហិន្ទរាជាធិរាជជាព្រះបិតាទ្រង់សោយទីបង្គត់ទៅព្រះសិទ្ធាដែលជាព្រះរាជបុត្រច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងនៅរាជធានីលង្វែកដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបរមមហិន្ទរាជារៀបមានធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាព្រះសត្ថាទី1នៅភាគខាងដើមរាជរបស់ព្រះអង្គ នៅឆ្នាំ1586ក្នុងពេលដែលព្រះរាជាភូមាលើកទ័ពមកវាយក្រុងអយុធ្យាម្ដងទៀតហើយដោយព្រះចៅសៀមគឺព្រះមហាធម្មរាជាបានធ្វើសារមកសុំទ័ពជំនួយអំពីខ្មែរដើម្បីជួយច្បាំងនឹងភូមាផងហើយដោយប្រទេសខ្មែរនិងប្រទេសសៀមនៅជាប់សម្ព័ន្ធមេត្រីភាពដែលមានមកតាំងពីព្រះរាជបិតាព្រះអង្គ ព្រះមហិន្ទរាជារៀបមានធិបតីព្រះសត្ថាក៏បានត្រាស់បញ្ជាឲ្យព្រះស្រីសុរិយោពណ៌ជាប្អូននាំទ័ពខ្មែរទៅជួយសៀមតាមការស្នើសុំលុះដល់សង្គ្រាមនេះបានជោគជ័យលើពួកភូមិហើយពេលដែលលើកទ័ពត្រឡប់មកវិញព្រះនរិន្ទ្រសូបុត្រព្រះមហាធម្មរាជាជាមេទ័ពសៀមបានឃើញព្រះស្រីសុរិយោពណ៌គង់សំយងព្រះបាទមិនព្រមក្រាបដូចអ្នកផងទាំងពួង ព្រះនរិន្ទ្រសូទ្រង់ពិរោធណាស់ហើយបញ្ជាឲ្យទាហានសៀមនាំយកឆ្លើយភូមិមកកាត់កោរួចដោតក្បាលប្របនឹងទីនាងនាវីរបស់ព្រះស្រីសុរិយោពណ៌ដែលជាមេទ័ពខ្មែរដើម្បីជាការចំអកព្រះស្រីសុរិយោពណ៌មេទ័ពខ្មែរឃើញដូច្នោះទ្រង់ខ្ញាល់ជាខ្លាំងមួយចំណែកទៀតដោយបានឃើញថាព្រះនរិន្ទ្រសូបានទៅកេណ្ឌទ័ពនៅលើទឹកដីខ្មែររំលងសន្យាព្រះរាជមេត្រីផង ទ្រង់ពំនាំដំណឹងនេះមកទូលថ្វាយព្រះមហិន្ទរាជាព្រះសិទ្ធាជាព្រះជេដ្ឋាឲ្យទ្រង់ជ្រាបប្រហែលឆ្នាំ1586ខ្មែរបានលើកទ័ពទៅវាយរំដោះយកខេត្តនគររាជសីមាចន្ទបុរីនិងនគរនាយកប៉ុន្តែសៀមបានវាយដណ្ដើមយកខេត្តនគររាជសីមាបានទៅវិញនៅឆ្នាំ1586នៃគ្រិស្តសករាជក្រោយនោះមិនយូរប៉ុន្មានព្រះរាជាភូមា បានលើកទ័ពមកវាយលុកក្រុងអយុធ្យាប្រទេសសៀមម្ដងទៀតឆ្លៀតពេលនោះខ្មែរក៏លើកទ័ពទៅវាយយកខេត្តខ្មែរខាងលើមកវិញប៉ុន្តែដោយមានដំណឹងថាព្រះភក្រវតីជាព្រះអគ្គមហេសីទ្រង់ប្រឈួនខ្លាំងព្រះសត្ថាក៏ទ្រង់លើកទ័ពត្រឡប់មកក្រុងលង្វែកវិញបើតាមឯកសាររាជពង្សាវតារថាឆ្នាំ1586ព្រះនរិន្ទ្រសូស្ដេចសៀម ដែលបានឡើងសោយរាជស្នងព្រះបិតាមហាធម្មរាជាបានលើកទ័ពយ៉ាងធំដែលមានកម្លាំងរេពលមួយសែននាក់ដំរី3000សេះ5000មកលុកលុយប្រទេសកម្ពុជាទ័ពសៀមនេះបានវាយលុកចូលមករហូតដល់រាជធានីលង្វែកហើយព័ទ្ធបន្ទាយលង្វែកនេះអស់រយៈពេល3ខែប៉ុន្តែវាយកបន្ទាយលង្វែកដែលមានរបងជាគុំឫស្សីយ៉ាងក្រាស់នោះមិនបានដោយខ្វះស្បៀងអាហារសម្រាប់ទ័ពផង នឹងដែលមានជំងឺឆ្លងរាតត្បាតស្លាប់រេពលអស់ជាច្រើនផងព្រះចៅនរិន្ទ្រសូស្ដេចសៀមក៏ដកទ័ពថយទៅវិញប៉ុន្តែមុននឹងត្រឡប់ទៅវិញសៀមបានប្រើល្បិចយកប្រាក់ដួងដាក់លាយជាគ្រាប់កំភ្លើងបាញ់ចូលក្នុងគុំឫស្សីដែលជារបងបន្ទាយលង្វែកនោះយ៉ាងច្រើនក្នុងបំណងជាអបាយកលប្រើដៃខ្មែរខ្លួនឯងឲ្យបំផ្លាញកំពែងឫស្សីដ៏រឹងមាំនោះក្នុងពេលខាងមុខ មិនត្រឹមតែប៉ុណ្ណោះទេបើតាមឯកសារខ្លះបញ្ជាក់ថាដោយដឹងថាប្រទេសកម្ពុជាមានវត្ថុស័ក្តិសិទ្ធិ13ព្រះអង្គខ្លាំងពូកែជួយថែរក្សាការពារក្រោយពីពេលត្រឡប់ទៅប្រទេសសៀមវិញព្រះនរិន្ទ្រសូបានប្រើមហាថ្លឹកសៀមពីរនាក់ឲ្យក្លែងធ្វើជាអ្នកបួសមានពេទ្យបញ្ញោនិងសុខបញ្ញោដើរចេញទៅស្រុកលាវហើយចុះតាមផ្លូវទន្លេមេគង្គមកស្រុកខ្មែរដើម្បីមកធ្វើពិធីដកសិលាសាស្ត្រ ដែលបញ្ចុះក្នុងរូបទេព្រះទាំងនោះសុបញ្ញោប្រើមុនអាគមធ្វើឲ្យអ្នកស្រុកឈឺឯតិបញ្ញោជាអ្នកដោះឲ្យជាសះស្បើយឡើងវិញឧបាយកលចិត្តសាស្ត្ររបស់សៀមនេះទទួលបានជោគជ័យណាស់មិនត្រឹមតែរាជប្រជាទេដែលមានជំនឿមុតមមលើតិបញ្ញោនិងសុបញ្ញោនេះសូម្បីតែព្រះមហាក្សត្រក៏មានជំនឿផងដែរដោយសារព្រះអគ្គមហេសីត្រូវអំពើអសេរពឹសមានជំងឺជាទម្ងន់ ព្រះមហិន្ទរាជាព្រះសិទ្ធាទ្រង់និមន្តភិក្ខុទាំង 2 អង្គឲ្យគង់ក្នុងវត្តព្រះអិនទេព
ក្នុងកំផែងព្រះនគរដើម្បីជួយព្យាបាលព្រះអគ្គមហេសីបានឱកាសល្អតេបញ្ញានឹងសុបញ្ញោបានទូលព្រះរាជាថារូបព្រះមហេសីនេះបណ្ដាលមកពីទូបារមីព្រះពុទ្ធរូបអធរុះគឺព្រះពុទ្ធអង្គធំបែរព្រះភ័ក្រទៅទិសទាំង 플라프레스테파냐จรานประกาศสดัจมีสเตปุมปรากฏโดยประกดัยลักษเตตรงตราบังควบออยแซงพระอัธรุษได้ชีวทุสะสิทธิ์สถิตក្នុងព្រះរាជធានីទៅចងសណ្ដូនថ្មទម្លាក់ទឹកមុខព្រះនគរនោះទៅហើយឯកសារខ្លះថាតេបញ្ញានឹងសុបញ្ញោបញ្ជីឲ្យដុតព្រះសន្ធិដែលសម្ដេចព្រះមហាចានរាជាទ្រង់បានកសាងនោះចោលទៅទើបគេឃើញនៅសល់តែព្រះបាទអំពីថ្មរហូតមកដល់សពថ្ងៃនេះ នៅឆ្នាំ 1585 ឯកសារខ្លះថាឆ្នាំ 1586 ដោយខ្លាចក្រែងរាជសម្បត្តិមិនបានទៅព្រះរាជបុត្រព្រះអង្គក្រោយពីព្រះអង្គទៅព្រះមហិន្ទរាជាព្រះសិទ្ធាទ្រង់ដាក់រាជហើយថ្វាយរាជសម្បត្តិនោះទៅឲ្យព្រះរាជបុត្រច្បងព្រះនាមជ័យជេដ្ឋាឲ្យឡើងសោយរាជស្នងដែលមានអាយុទើបតែ 16 ព្រះវស្សាតែប៉ុណ្ណោះហើយលើកព្រះរាជបុត្របន្ទាប់គឺពញាតន ដែលមានអាយុទើបតែ 6 ឆ្នាំឲ្យមាននីតិជាឧបរាជឯព្រះអនុជរបស់ព្រះអង្គគឺព្រះស្រីសូរិយោពណ៌ដែលមានរាជនិងមន្ត្រីគោរពស្រឡាញ់យ៉ាងច្រើនទ្រង់តែងតាំងនីតិជាព្រះឧបយោរាជឯខ្លួនព្រះអង្គផ្ទាល់ទ្រង់យកនីតិជាព្រះឧបយោរាជានុសិទ្ធហើយអំណាចត្រូវនៅក្នុងកណ្ដាប់ដៃរបស់ព្រះអង្គទាំងអស់ អំពើរំលាយព្រះដែលជាទីសក្ការៈបូជារបស់ប្រជារាស្ត្រទូទៅនឹងការប្រគល់រាជសម្បត្តិនគរឲ្យទៅព្រះរាជបុត្រដែលនៅជាកុមារដូច្នេះនាំឲ្យមានការមិនសប្បាយចិត្តពីសំណាក់ព្រះរាជវង្សានុវង្សនិមឺនសពមុខមន្ត្រីជាច្រើនអ្នកអ្នកទាំងអស់នោះមិនសូវយកចិត្តទុកដាក់នឹងកិច្ចការរាជការឡើយប្រការនោះនាំឲ្យភាពចលាចលអសន្តិសុខកើតមានគ្រប់ទីកន្លែងនៅក្នុងព្រះនគរ